បាទនេះគឺចំពោះទស្សនវិជ្ជានៅប្លង់ភាគទី3នេះគឺកំពុងតែរៀបចំនៅការកាយបង្គោលគ្រឹះនិងការរៀបចំនៅការបាទវាយបំបែកហើយវាយបំបែកនៃថ្មតានេះដើម្បីចាក់នៅបង្គោលគ្រឹះខាងក្រោមតែម្ដងបាទបាទចំពោះទីតាំងព្រះវិហារនេះគឺរៀបចំនៅការចាក់សសរបានច្រើនណាស់ពុកម៉ែបងប្អូនណាគឺចាក់រួចចិត្តរួចរាល់ហើយបាទណាបាទក៏សូមជូនដំណឹងនៃកម្មវិធីបុណ្យក្នុងវត្តសុទ្ធជូនពុកម៉ែបងប្អូនតាយាយជាដំណឹងផងដែរបាទ បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនតាយាយដែលតែងតែនិយមនឹងតាមដាន Channel របស់ខ្ញុំបាទថ្ងៃនេះខ្ញុំបាទក៏សូមធ្វើបង្ហាញនៅបច្ចុប្បន្នភាពនៃការកសាងក្នុងវត្តប្រសុទ្ធជូនពុកម៉ែបងប្អូនតាយាយទស្សនាបាទនៅទស្សនភាពនៅឯខ្ញុំនេះគឺនេះគឺនៅប្លង់ទ្វារទី3នេះគឺរៀបចំនៅការកសាងបាទនៅប្លង់ទ្វារទី3នៅប្លង់ទ្វារតែម្ដងបាទនេះនេះគឺជាសកម្មភាពនៅថ្ងៃនេះតតែម្ដងគឺថ្ងៃទី24 បាទខែ3នេះតែម្ដងបាទនេះគឺការកសាងនៅប្លង់ទ្វារទី3នេះណាចំពោះទស្សនវិជ្ជានៅប្លង់ទ្វារទី3នេះបាទគឺបងនេះកំពុងតែរៀបចំនៅការកាយបាទកាយបង្គោលគ្រឹះដើម្បីរៀបចំនៅការវាយបំបែកសសរបាទវាយបំបែកសសរនេះដើម្បីចាក់ចាក់នៅបង្គោលខាងក្រោមនេះនេះគឺបានរៀបចំនៅការកាយបានច្រើនហើយនៅបង្គោលគ្រឹះនេះនេះគឺមានប្រមាណបង្គោលនេះគឺមានចំនួន15បង្គោលគ្រឹះឯណោះបាទមាន6បាទនេះខាងនេះគឺមានចំនួនតែមួយទេណែនេះគឺបុកមានបានចំនួនតែមួយទេបាទចំពោះខាងនោះគឺមានចំនួន2សសរនេះក៏មាន2សសរដែរបាទនេះបាទចំពោះប្លង់ទ្វារទី3នេះគឺការកសាងនៅក្រោយគេបង្អស់តែម្ដងបាទគឺប្លង់ទ្វារទី3នេះគឺប្លង់ទ្វារកូនពៅបាទប្លង់ទ្វារកូនពៅនេះគឺកសាងនៅក្រោយគេបាទគឺ បងក្រុមជាងគឺមានចំនួនតែ3នាក់ទេបានในការរៀបចំในការកាយបានកាយដីដើម្បីវាយចាក់បង្គោលគ្រឹះខាងក្រោមនេះតែម្ដងបាននេះគឺកាយមានជម្រៅប្រហែលជា1ម៉ែត្របាទនេះគឺប្រហែលជា1ម៉ែត្រដើម្បីរៀបចំในការបាទចាក់នៅបាទចាក់គ្រឹះនៅខាងក្រោមតែម្ដងបាទបាននោះទៅមើលទស្សនវិជ្ជាในការកសាងនៅព្រះវិហារវិញបាទនៅទល់មុខនឹងប្លង់ទ្វារទី3តែម្ដង បាទនេះចំពោះបាទចំពោះទស្សនវិជ្ជានៅការកសាងព្រះវិហារនៅខាងក្នុងនោះបាទកំពុងតែមមាញឹកในការចាក់សសរបាទនោះចាក់សសរផងបាទរៀបក្តារពុំបញ្ចូលផងបាទនោះគឺជាគ្នាតែម្ដងបាទបាទចំពោះការចាក់សសរកន្លែងកសាងព្រះវិហារនេះក៏បានរៀបចំในការចាក់ផ្នែកខាងក្នុងបាទគឺផ្នែកខាងក្នុងគឺចាក់ជុំវិញហើយនៅសល់តែផ្នែកខាងក្រៅគេ បាទនេះគឺសសរដែកនេះនេះសសរកោងនេះគឺមិនតបានវាចំទៅចាក់ទេបាទនេះណោះចំពោះខាងក្រោយបាទនោះគឺខាងក្រោយនោះកំពុងតែរៀបចំในការចាក់បាទចាក់ប៊ីតុងចូលនៅបាទកក្តារពុំចូលតែម្ដងបាទចំពោះបងនៅខាងនោះនោះចំហៀងខាងក្រោយនោះកំពុងតែរៀបចំបញ្ចូលនៅក្តារពុំដើម្បីរៀបចំការចាក់បន្តទៀតបាទបាទក៏ជូនជាដំណឹងបុណ្យ ក្នុងវត្តសុទ្ធជូនចំពោះលោកតាលោកយាយពុកម៉ែបងប្អូនជូនជាដំណឹងតែម្ដងបាទនេះគឺជាការរៀបចំនៅកម្មវិធីបុណ្យក្នុងវត្តសុទ្ធទៀតហើយបាទនេះគឺរៀបចំនៅទល់មុខនឹងប្លង់ជាតិទី2តែម្ដងបាទនេះបាទនេះគឺការរៀបរោងឡើងហើយបាទគឺរោងគឺធំណាស់ណែណែណែគឺរោងធំណាស់នេះមិនដឹងថាកម្មវិធីបុណ្យអ្វីទេបាទបាទនេះក៏ជូនជាដំណឹងដល់ពុកម៉ែបងប្អូនតាយាយដែល ចង់ចូលរួមในកម្មវិធីបុណ្យក្នុងវត្តសុទ្ធបាទក៏សូមអភ័យទោសផងដែរពុកម៉ែបងប្អូនតាយាយបាទក៏ខ្ញុំបាទក៏មិនដឹងថាកម្មវិធីបុណ្យប្រពនៅថ្ងៃណាដែរបាទនេះគឺជាសេចក្តីជូនដំណឹងជូនពុកម៉ែបងប្អូនតាយាយតែប៉ុណ្ណោះបាទនេះគឺបានរៀបរងនៅទីតាំងនៅមុខព្រះវិហារតែម្ដងបាទនៃការកសាងព្រះវិហារនឹងទល់មុខនឹងប្លង់ទ្វារទី2ណានេះបាទនេះគឺជាប្លង់ទ្វារទី2បាទនេះនេះបាទមិនដឹងថារៀបចំនៅកម្មវិធីបុណ្យអ្វីទេបាទ បាទមកកលេចមកមើលការកសាងនៅប្លង់ទ្វារទី2នេះវិញគឺការកសាងបានច្រើនណាស់ណែនេះទិដ្ឋភាពនៅមុខនៅខាងក្នុងតែម្ដងបាទនេះបាទនេះមកមើលទិដ្ឋភាពនៃការកសាងកន្លែងប្រភូមិបាទកន្លែងកសាងប្រភូមិនេះក៏មកមេញឹកដែរในការកសាងបាទនេះ កន្លែងនេះក៏បានរៀបចំនៅការកាយបង្គោលគ្រឹះផងដែរនឹងបានវាយសសរបង្គោលគ្រឹះដើម្បីរៀបចំនៅការចាក់នៅបាទធ្នឹមខាងក្រោមនេះបាទនេះនេះបាទនេះគឺទស្សនវិជ្ជានៃការកសាងកន្លែងប្រភូមិនេះក៏បានរៀបចំបង្គោលគ្រឹះជុំវិញហើយនៅណាទីតាំងកសាងប្រភូមិបាទបង្គោលគ្រឹះនេះគឺមានចំនួនដល់8បង្គោលបាទ បាទខ្ញុំបាទក៏បានសួរអ្នកមីងដែលបោះសម្អាតនៅទីធ្លានេះនៅកម្មវិធីបុណ្យក៏អ្នកមីងក៏មិនដឹងថាជាកម្មវិធីបុណ្យអ្វីនិងប្រពនៅថ្ងៃណាដែរក៏សូមអភ័យទោសពុកម៉ែបងប្អូនតាយាយត្រង់កន្លែងកម្មវិធីបុណ្យដែលប្រព្រឹត្តនៅថ្ងៃណាក៏ខ្ញុំបាទក៏មិនទាន់បានដឹងដែរនៅកម្មវិធីបុណ្យនៅក្នុងវត្តសុទ្ធនេះតែម្ដងបាទបានកលេមកមើលទស្សនវិជ្ជានៅខាងក្រៅបន្តិច បាទកន្លែងនៃការកសាងថ្មីថ្មីបន្តទៀតណានៅទីធ្លាខាងក្រៅនេះតែម្ដងបាទនេះនៅមុខនឹងប្លង់ទៀតទី2តែម្ដងបាទកន្លែងកសាងថ្មីថ្មីកន្លែងនេះគឺរៀបចំនៃការកសាង បាទរូបសំណាក់និងរូបសំណាក់នៅសងខាងតែម្ដងនៅប្លង់ទៀតទី2នេះបាទនឹងរៀបរៀបចំជាធ្វើជាសួនបាទរៀបចំធ្វើជាសួននៅកន្លែងរូបសំណាក់ទីនេះផងដែរបាទនៅទាំងប្លង់ទៀតទី2បាទ រូបសំណាកនេះក៏ខ្ញុំបាទក៏មិនទាន់ដឹងថារូបជារូបសំណាកព្រះអង្គណាដែរនៅដាក់នៅទីតាំងនៃការកសាងនៅប្លង់ទ្វារទី2នេះតែម្ដងបាទនេះគឺបាទនៅទស្សនភាពនៅប្លង់ទ្វារទី2នេះបាទក៏រៀបចំនៅការដែលមានរូបសំណាកនិងរូបតាមជាសួនផ្កាផងដែរនៅទីតាំងនេះតែម្ដងបាទនេះគឺទីតាំងខាងមុខប្លង់ទ្វារទី2នៃប្លង់ចូលផ្លូវចូលតែម្ដងបាទ បាទនោះចំពោះទស្សនភាពនៅខាងក្រៅនេះក៏មានដីទំនុកទំនុកនៅគោនៅខាងក្រៅដែរបាទនេះបាទនេះគឺកន្លែងទំនុកនេះក៏មានការរៀបចំនៃការកាយចេញផងដែរបាទនេះនៃការកាយចេញដើម្បីរៀបចំនៃការកសាងបន្តទៀតធ្វើជាសួននៅផ្នែកខាងមុខនេះតែម្ដងបាទណែចំពោះបង្កាន់ដៃដាក់លើបង្កាន់ដៃលើផ្ទាំងថ្មបាទផ្ទាំងថ្មនេះបាទនេះ ក៏បានរៀបចំនៅដាក់ខ្សែពួរដាក់អីរួចរាល់ហើយបាទគឺទស្សនភាពនៅខាងក្រៅនេះពិតជាស្អាតណាស់បាទនេះស្អាតប្លែកម្យ៉ាងដែរបាទនេះបន្ទាប់ពីការរៀបចំនៅការដាក់មកកាន់ដៃនិងខ្សែពួររួចរាល់ហើយនេះគឺរៀបចំនៅការចាក់បេតុងអូចាក់បេតុងគឺចាក់សំងបាទចាក់បេតុងសំងចូលនេះតែម្ដងគឺប្រហោងដែកនេះតែម្ដងបាទនេះបន្ទាប់ពីការស្វាននិងផ្សាររួចរាល់តែម្ដងបាទនេះ បាទនេះគឺជាមួយប្លែកម្យ៉ាងដែរគឺកន្លែងនេះក៏ខ្ញុំបាទក៏បានបង្ហាញជូនពុកម៉ែបងប្អូនតាយាយម្ដងរួចជាបានម្ដងរួចហើយគិតកន្លែងការកសាងនៃបង្កាន់ដៃនេះបាទបាទនៅចំពោះប្លង់ទ្វារទី1នៃការកសាងប្លង់ទ្វារទី1នេះគឺបាទមិនដឹងថាថ្ងៃណានឹងជាងในការចូលในការកសាងនៅប្លង់ទ្វារទី1បន្តទេបាទនេះ គឺប្លង់ទ្វារទី1គឺបានតែកសាងដែលបានតែប៉ុណ្្នឹងទេនៅប្លង់ទ្វារទី1នេះបាទនេះបាទចំពោះទស្សនភាពនៅខាងក្រៅនេះវិញបាទនេះទស្សនភាពខាងក្រៅនេះក៏រៀបចំในការផ្ដាំជាសួនស្រស់ស្អាតផងដែរនៅអែបនៃប្លង់ទ្វារចូលតែម្ដងបាទនោះគឺកន្លែងនៃការកសាងប៉ុស្តិ៍យាមបាទនេះកន្លែងប៉ុស្តិ៍កាងប៉ុស្តិ៍យាមក៏បានប្រក់បានចិត្តរួចរាល់ហើយនៅសល់តែបន្តិចទៀតទេគឺរួចរាល់ហើយបាទ បាទចំពោះប៉ុស្តិ៍យាមនៅខាងនេះបាទប៉ុស្តិ៍យាមខាងនេះប្រហែលជាអាចរើចេញបន្ទាប់ពីការកសាងនៃប៉ុស្តិ៍យាមខាងនោះហើយបាទបាទសម្រាប់ប៉ុស្តិ៍យាមនេះក៏មានបានរចនាមួលស្អាតដែរនៅបានដំបូងខាងលើនេះបាទនេះគឺស្រស់ស្អាតណាស់មួយយ៉ាងដែរនេះនេះគឺមានកំពូលគឺមានក្បាច់បន្តិចបាទថែមក្បាច់បន្តិចនេះពិតជាស្រស់ស្អាតណាស់បាទតាមជ្រីនៃបាំងខ្យល់នេះក៏រៀបចំនឹងការជ្រីស្អាតដែរបាទ នេះគឺទស្សនភាពនៅប្លង់ទ្វារចូលនៅពេលព្រឹកព្រលឹមតែម្ដងបាទគឺថ្ងៃនេះក៏មិនមានពុទ្ធបរិស័ទអញ្ជើញមកផងដែរបាទគឺមានតែភាគតិចតែប៉ុណ្ណោះនៅថ្ងៃនេះបាទគឺមិនមែនជាថ្ងៃឈប់សម្រាកបាទចំពោះទស្សនភាពនៅខាងក្នុងប្លង់ទ្វារទី1នេះវិញបាទនោះក្រេកទៅមកប្លង់ទ្វារចូលនោះក៏មានជាដើមជាលំអជាដើមឈើដូចជាដើមស្លាបាទនេះ ដើមស្លាមើលទៅទិដ្ឋភាពនេះក៏ស្រស់ស្អាតបាទចំពោះទិដ្ឋភាពនៅខាងឆ្វេងបាទខាងឆ្វេងក៏មិនទាន់បានរៀបចំในការកសាងហើយនៃ កន្លែងកសាងចេតិយទាំង3បាទកន្លែងកសាងចេតិយទាំង3គឺមិនទាន់រួចរាល់ទេបាទបាទកន្លែងនេះកសាងចេតិយទាំង3រួចរាល់នឹងមានការដាំជាលម្អជាដើមឈើលម្អចូលខាងក្នុងវត្តតាសុទ្ធតែម្ដងបាទបាទទស្សនភាពនៃការកសាងក្នុងវត្តតាសុទ្ធនេះក៏ខ្ញុំបាទក៏សូមបញ្ចប់ត្រឹមនេះជូនពុកម៉ែបងប្អូនតាយាយបាទជាចុងបញ្ចប់នេះក៏ខ្ញុំបាទក៏សូមជូនពរពុកម៉ែបងប្អូន ធ្វើដំណើរទាំងផ្លូវចិត្តផ្លូវឆ្ងាយប្រកបដោយសុវត្ថិភាពបាទនិងជូនពរពុកម៉ែបងប្អូនប្រកបមុខរបររកស៊ីមានបាននិងពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិធនៈកុំបីឃ្លាឡើយបាទសូមអរគុណច្រើនសូមជម្រាបលា។